ទាត់ស្ដាំសងវិញពីលីខាវអាយ៉ាបាទលេងចិត្តសាស្ត្រមួយមើលបាទឆក់ឆ្វេងមួយល្អមែនទែនបាទអូយយបាទរត់ផ្ទះជើងជុំសមុទ្រមួយបាទពីបង្គោលក្រហមមកមិននេះបាទលះដូចគ្នាគីឡូ54បាទទាត់ជើងក្រោមរៀងខ្លួនទាត់ឆ្វេងមួយពីសុខឿនបាទវែផ្លេមួយសិនបាទលោកយ៉ាងកណាថាបុកទាត់ជើងក្រោមមួយបាទទាត់ស្ដាំសងវិញអីយយបាទបច្ចេកទេសល្អដូចគ្នាបាទចូលមកដៃស្ដាំរបស់រដ្ឋីសុខឿនកាប់តម្លាយមួយពីរដ្ឋីសុខឿនទាត់ឆ្វេងទាត់សងវិញទាត់ធ្ងន់ធ្ងរមែនទែនអូយបាទទាត់ឡើងចង់របបកចាប់មកបន្តការប្រកួតទៀតទាត់ជើងក្រោមមួយល្អមែនទែនពីលីខាវបាទលីខាវជើងរបស់គាត់ល្អណាស់ចាប់ជើងបាត់បាត់រងវងព្រះច័ន្ទមួយបាទសុខឿនទាត់ផ្ដាច់មួយល្អមែនទែនមួយទៅលោកមួយបាទកាប់មួយផ្ដាច់តិចផុតបាទតិចល្អដូចគ្នាតឡងស្រាលចឹងមិនពិបាកកិច្ចទេបាទចលនារហ័សរហួនល្អមែនទេអ្នកទាំងពីរបាទលោកយ៉ាងណាថាបុកទាត់ឆ្វេងមួយបាទចូលមកដៃឆ្វេងបាទរបស់លីខាវជង្គង់ឆ្វេងពីសុខឿនបាទជង្គង់ស្ដាំជង្គង់ឆ្វេងចាប់កាច់បងហុលមួយបាទតែលោកអាញាកដាត្រជាប់បាទបន្តការប្រកួតទៀតហើយឆ្វេងមួយទាត់ស្ដាំមួយពីលីខាវសុខឿនកាប់ជើងក្រោមបាទពីជើងទួនទួនអូយបាទទាត់ឆ្វេងមួយពីសុខឿនបោះជង្គង់ឆ្វេងមួយទៀតពីសុខឿនមកដល់លីខាវបិទឃុំបាទលីខាវជើងបកគាត់ល្អណាស់បាទយ៉ាងម៉េចដែរបាទចង់របបបឡង់ដៃអត់បញ្ហាលោកអាញាកដាជួយសម្រួលអោទាត់ឆ្វេងមួយពីសុខឿនទាត់ស្ដាំសងវិញពីលីខាវបាទជ្រុំជើងមួយទាត់ស្ដាំមួយអូយបាទជើងល្អដូចគ្នាអ្នកទាំងពីរបាទលោកអាញាកដាចាប់ញែកចេញពីគ្នាសិនបាទបន្តការប្រកួតសុខឿនម៉ាត់ពោះទឹកមួយទាត់ឆ្វេងមួយល្អមែនទេពីសុខឿនអីអើយបាទដូចជាមានលោហិតទាត់ស្ដាំមួយពីលីខាវសុខឿនឆក់សងវិញម៉ាត់ពោះទឹកមួយពីសុខឿនបាទខាវឆ្វេងមួយពីលីខាវបាទជប់សិនបាទលោកអាញាកដាលជួយខាត់បាទខាត់លោហិតដែលហូរមកលើវងភ័ក្ររបស់លីខាវ ចប់ទឹកទី1 បាទ។